កិច្ចប្រជុំស្ដីពីការងាររបស់សាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងឆ្នាំ2025និងលើកទិសដៅអនុវត្តបន្តឆ្នាំ2026នាសប្តាហ៍កន្លងទៅនេះសាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងបានបើកកិច្ចប្រជុំស្ដីអំពីការងាររបស់សាខាកាកបាទក្រហមកម្ពុជាខេត្តព្រៃវែងឆ្នាំ2025និងលើកទិសដៅអនុវត្តបន្តឆ្នាំ2026ដែលស្ថិតក្រោមអធិបតីភាពឯកឧត្តមសួនសូម៉ាលីនប្រធានគណៈកម្មាធិការសាខាខេត្តនិងមានការអញ្ជើញចូលរួមពីឯកឧត្តមលោកស្រីជាសមាជិកាគណៈកម្មាធិការសាខាខេត្តលោកស្រីបណ្ឌិតនាយិកាសាខាខេត្តមន្ត្រីក្រុមប្រតិបត្តិសាខានិងលោកស្រីប្រធានអនុប្រធានគណៈកម្មាធិការអនុសាខាក្រុងស្រុកទាំង13ស្រុកចំនួន30នាក់ឯកឧត្តមប្រធានគណៈកម្មាធិការសាខាខេត្តក៏បាននាំយកនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ឯកឧត្តមអភិសិទ្ធិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានកិត្តិយសសាខាខេត្តពិសេសសេចក្តីនឹករលឹកនឹងការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាកិច្ចប្រជុំនេះមានរបៀបវិរៈចំនួន6ចំណុចដូចខាងក្រោមទី1មតិសំណេះសំណាលបើកិច្ចប្រជុំទី2ការរាយការណ៍របស់ឯកឧត្តមអនុប្រធានអចិន្ត្រៃយ៍អំពីលទ្ធផលកិច្ចប្រជុំរបស់កាកបាទក្រហមកម្ពុជាកាលពីថ្ងៃទី27ដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2025ទី3ពិនិត្យផែនការសកម្មភាពនិងផែនការហិរញ្ញវត្ថុសម្រាប់ឆ្នាំ2026និងស្នើសុំអនុម័តផែនការទី4ឆ្លងកាលវិភាគសម្ពោធអគារមត្តេយ្យសិក្សាចំនួន2ខ្នងនិងកន្លែងលាងដៃចំនួន10រួមគ្នាទី5ការចូលរួមមតិយោបល់ពីសមាជិកានៃកិច្ចប្រជុំនិងទី6មតិបូកសរុបឯកឧត្តមប្រធានអង្គប្រជុំ